ក្លែងខ្លួនជាសង្ឃឆ្លងដែនចូលបណ្ឌាតក្នុងទឹកដីថៃត្រូវថៃចាប់និមន្តមកកម្ពុជាវិញសមត្ថកិច្ចថៃកាលពីរសៀលថ្ងៃទី22តុលាម្សិលមិញបានឃាត់ខ្លួនមនុស្ស4នាក់និងបញ្ជូនខ្លួនមកកម្ពុជាវិញក្រោយពីរកឃើញថាបានក្លែងជាប្រសង់លួចឆ្លងដែនតាមច្រករបៀងចូលទឹកដីថៃបណ្ឌាតរួចយកប្រាក់មកចាយជាមួយនឹងមេខ្សោនៅកម្ពុជាបតាមសង្ឃដីការបស់ព្រះអនុគុណដែលគង់នៅវត្តត្រាចក្នុងសង្កាត់ក្រុងប៉ោយប៉ែតបានឲ្យដឹងថាបុគ្គលដែលក្លែងកាយជាព្រះសង្ឃទាំង4អង្គខាងលើក្រោយពីត្រូវសមត្ថកិច្ចថៃបញ្ជូនមកកម្ពុជាវិញតាមច្រកទ្វារអន្តរជាតិប៉ោយប៉ែតត្រូវបាននាំមកចាប់ផ្សឹកនៅក្នុងវត្តនិងធ្វើកិច្ចសន្យាជាមួយនឹងសមត្ថកិច្ចបញ្ឈប់សកម្មភាពបោកប្រាស់ទាំងនេះទៀតព្រះអង្គមានសង្ឃដីកាបន្តថាតាមពិតព្រះសង្ឃដែលក្លែងកាយបន្លំចូលក្នុងទឹកដីថៃមានចំនួន7អង្គតែនៅពេលដែលសមត្ថកិច្ចឃាត់ខ្លួនបានគឺរត់កិច្ចខ្លួនបាន3អង្គចំពោះសង្ឃក្លែងកាយដែលត្រូវសមត្ថកិច្ចឃាត់ខ្លួនគិតក្នុងឆ្នាំ2015នេះមានចំនួន3លើកមកហើយដោយសរុបទាំងអស់មានចំនួន18អង្គ